ជម្រាបសួរទស្សនិកជនជាទីគោរពនៅព្រឹកថ្ងៃទី7ខែកក្កដាឆ្នាំ2022គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានរៀបចំពិធីបិទសន្និបាតបូកសរុបការងារបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ក្រមអធិបតេយ្យដ៏ខ្ពង់ខ្ពស់សម្ដេចរដ្ឋមន្ត្រីសុខខេងអបនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈបញ្ជាការសន្តិសុខអាចិនត្រ័យសម្រាប់ការបោះឆ្នោតនឹងឯកឧត្តមប្រជាច័ន្ទប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅមជ្ឈមណ្ឌលមង្គលសិទ្ធា នីយខេតព្រះសីហនុក្នុងឱកាសនេះសម្តេចត្រលហោមសូខេងបានមានប្រសាសន៍ថាក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាក្រសួងមហាផ្ទៃនិងក្នុងនាមសម្តេចផ្ទាល់សូមសម្តែងនូវការកោតសរសើរដោយស្មោះនឹងវិយមតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំនិងមន្ត្រីកើចបគ្រប់លំដាប់ថ្នាក់អញ្ញាធិកងកម្លាំងមានសមត្ថកិច្ចគណៈបកនយោបាយនីនីអ្នកសង្កេតការជាតិអន្តរជាតិ អ្នកពាក់ព័ន្ធនានាព្រមទាំងបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមអនុវត្តនិងគ្រប់ច្បាប់បោះឆ្នោតបົດបញ្ជានិងនីតិវិធីក្រមសិលាធម៌សម្រាប់ការបោះឆ្នោតប្រកបដោយស្មារតីទទួលខុសត្រូវនិងភាពថ្លៃថ្នូរក្នុងឱកាសបោះឆ្នោតជ្រើសរើសក្រុមប្រក្សាគុំសង្កាត់អាណត្តិ5នេះទទួលបាននៅលទ្ធផលល្អប្រសើរទាំងលើទឹកតិភិបច្បាប់ទាំងលើទឹកតិភិបបច្ចេកទេសក្រោមបរិយាកាសសន្តិភាពមានស្ថេរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់ នឹងមានសวัสดิភាពយ៉ាងល្អប្រសើរសមត្ថផលដែរសម្រាប់បានទាំងនេះអាស្រ័យដោយយើងយ៉ាងអស់គ្នាទាំងរាជរដ្ឋាភិបាលកើចុបោគណៈបដនយោបាយនិងភៀគីពាក្យពន់ទាំងអស់មានការប្តេជ្ញាចិត្តរួមគ្នាក្នុងការជំរុញនិងលើកកម្ពស់ដំណើរការលទ្ធិប្រជាធិបតេយ្យសេរីពហុបកនឹងការបោះឆ្នោតនៅកម្ពុជាដោយខិតខំអនុវត្តតាមច្បាប់បទបញ្ជានិងនីតិវិធីនៃការបោះឆ្នោតយ៉ាងម៉ត់ចត់នៅគ្រប់ដំណាក់កាលនៃការបោះឆ្នោត សម្ដេចបានបន្តថាការបោះឆ្នោតតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកគឺជាដំណើរការប្រគួតប្រជែងគ្នាដ៏ស្រួចស្រាលរវាងគណៈបកនយោបាយនិងបេតិកជននៃគណៈបកនយោបាយនានាដើម្បីកម្មអំណាចយ៉ាងនៅក្នុងឆាកជាតិក៏ដូចជាឆាកក្រោមជាតិនៅក្នុងឃុំសង្កាត់ក្រៅពីការប្រកាសលទ្ធផល បេតិកជនជាប់ឆ្នោតមកពីគណៈបកផ្សេងផ្សេងគ្នានឹងคล้ายទៅជាក្រុមប្រឹក្សាឃុំសង្កាត់គឺអញ្ញាតធ្វើសាធារណៈដែលមានកាតព្វកិច្ចតាមផ្លូវច្បាប់ធ្វើជាតំណាងរបស់ប្រជាពលរដ្ឋក្នុងឃុំសង្កាត់របស់ខ្លួនដើម្បីការពារបំរើផលប្រយោជន៍ប្រជាពលរដ្ឋទាំងអស់គឺមិនក្រាន់តៃជាតំណាងឲ្យប្រជាពលរដ្ឋដែលគាំទ្រគណៈបកខ្លួននោះឡើយ ក្រោយពីទទួលបានរបាយការណ៍បូកសរុបសំណិស្សដែលថ្លែងដោយអាយដំទេពនិថាអគ្គលេខាធិការគូចបោអាយដំប្រាជ្ញានប្រធានគូចបោបានលើកឡើងថាឆ្លងតាមការពិភាក្សាអង្គសំណិបត្តិអំពីដំណាក់ការសំខាន់សំខាន់នៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5កន្លងមកនេះគូចបោបានរឹកឃើញនូវចំណុចខ្លាំងសម្រាប់ជាបទពិសោធន៍ដើម្បីអនុវត្តបន្តមានជាអាត ការចងក្រងប័ណ្ណបញ្ជីនិងនីតិវិធីបានត្រឹមត្រូវតាមច្បាប់ដោយមានការចូលរួមផ្តល់មតិនឹងយោបល់ពីគ្រប់ភាគីពាក់ព័ន្ធការកសាងផែនការមេផែនការសកម្មភាពប្រតិទិនការងារនិងគម្រោងថវិកាចំណាយបានត្រឹមត្រូវច្បាស់លាស់ ការតាមដានទូទិនិដ្ឋនឹងណែនាំដោះស្រាយទាន់ពេលវេលាដើម្បីឆ្លើយតបទៅនឹងសំណុំពរតម្រូវការសកភាពការវិវត្តជាក់ស្ដែងໃນដំណើរការបោះឆ្នោតការជ្រើសរើសមន្ត្រីដែលមានសមត្ថភាពបត់វិសោតល្អក្នុងការងារមានកិច្ចសហការល្អជាមួយគ្រប់ភាគីពាក់ព័ន្ធលក្ខន្ទិំនិងនេះ អង្គสนธิបាតក៏បានលើកឃើញលើចំណុចខ្វះខាតមួយចំនួនក្នុងដំណើរការបោះឆ្នោតពិសេសក្នុងដំណើរការចុះឈ្មោះបោះឆ្នោតដំណើរការចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតដំណើរការឃោសនាបោះឆ្នោតនិងការបោះឆ្នោតការរាប់សន្លឹកឆ្នោតនិងការប្រកាសផ្សាយលទ្ធផលនៃការបោះឆ្នោតដើម្បីធ្វើការពិនិត្យពិចារណាសម្ដៅធានាឲ្យការបោះឆ្នោតងារពេលខាងមុខកាន់តែមានភាពល្អប្រសើរឡើង អាយ៉ងដំប្រាយចានប្រធានគរចបោក៏បានថ្លែងអំណរគុណដល់ភ្នាក់ងារពាក់ព័ន្ធទាំងអស់ពិសេសគណៈមេជការសន្តិសុខអាចិនត្រៃសម្រាប់ការបោះឆ្នោតដែលបានដាក់ចេញនូវវិធីនានាការប្រកបដោយប្រសិទ្ធភាពដើម្បីរក្សាស្ថេរភាពសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមក្នុងដំណើការបោះឆ្នោត សូមជំរាបជូនថាសន្និបាតបូកសរុបការងាររបស់ឆ្នាំអតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022បានប្រព្រឹត្តទៅ2ថ្ងៃចាប់ពីថ្ងៃទី6ដល់ថ្ងៃទី7ខែកក្កដាឆ្នាំ2022អ្នកដែលបានអញ្ជើញចូលរួមក្នុងសន្និបាតនេះរួមមានតំណាងក្រសួងស្ថាប័នអភិបាលខេត្តគណៈបកនយោបាយអង្គការមិនមែនរដ្ឋាភិបាលនិងមន្ត្រីគរបរសរុបប្រមាណ591អ្នក